្រងហ្មងគឺពេញបាទហើយក្មេងគឺបើសិនជាឧទាហរណ៍ថាមានម្ដាយអញ្ចឹងគឺចាំបាច់ត្រូវតែម្ដាយទេមើលថែតាមកូនផ្ទាស់ដោយខ្លួនឯងបើយើងអត់មានម៉ែដោះដើម្បីមើលក្មេងទៀតទេព្រោះក្មេង ABC ប្រហែលជា5 6នាក់មានម៉ែដោះមួយអញ្ចឹងទៅហ្នឹងហើយបងហ្នឹងហើយហើយភាពចាក់ស្ដែងហ្នឹងក៏បានប្រាប់គាត់ហើយអញ្ចឹងទៅបងស្រីកាលពីព្រឹកមិញហ្នឹងក៏សម្រេចចិត្តថានៅមួយ Visual ABC មើលកូនតែល្ងាចមិញរត់ចោលកូនបាត់ហើយបាទអត់បានមែនហត់រត់ចោលអត់ហ្នឹងហើយយើងក៏អត់តន់និយាយរឿងហ្នឹងដែរសំខាន់យើងមើលក្មេងសិនបន្ទាប់មកក៏ប្រហែលជាប្រហែលម៉ោងក្រោយមកទៀតបានជួបបងប្រុសមួយដែរគាត់មកដល់ Visual ABC ក៏ប្រាប់ថាប្រពន្ធគាត់រត់ចោលគាត់ហើយគាត់ចង់ផ្ញើកូននៅ Visual យើងចឹងក៏ប្រាប់គាត់ថាបងបងឯងជួយមើលកូនមានតំណែងមិនប្រកដីជាមួយនឹងបាក់វាយប្រពន្ធ8 person បងយើងទៅវិញឡាន5 6ខត់អត់ចង់ឈ្នះពីខ្ញុំបើកលឿនលឿនហ្មងណារហូតដល់បងប្អូនបងជើងគាត់គាត់ជួយផ្ដល់ជាសញ្ញាចំណាំងផ្លាតឲ្យទៅដឹងថានៅកន្លែងហ្នឹងកំពុងតែមានឧបសគ្គមានបញ្ហាយើងជួបមួយគាត់ផ្ទាល់ណាបាទស្រីមីក្រូដាក់ស្ដាប់មងគាត់ជីវិតខ្លួនឯងបងបងអាចបាទឥឡូវចេះទៅស្នើឲ្យប្រពន្ធមកព្រោះគេបានម្ដាយមួយអាចតែជួលហ្នឹងឡោះបន្តស្មាននេះខ្ញុំឲ្យកុំឲ្យខឹងនឹងពេលវាយយើងច្បាក់ហ្នឹងវាយតែមួយច្បាក់ចេញទៅឬបោកកៅទេទាំងតិចទួយសោះឬបោកកៅឲ្យទេបោកកៅឲ្យនឹងមិនចឹងអើប្រឡាក់ពេញមកកធនហើយនឹងឆ្នាំប្រឡាក់ខ្ញុំថាឯងឲ្យបោកហើយលៀងទុកដាក់ទៅវាមើលទៅមិនសមគួរទេបើមិនភ័ក្រចូលមកបាទប៉ណ្ណឹងទេស្អែកឡើងខ្ញុំដេកលុបពេលថ្ងៃយកគុំតបាក់អស់លីងយកទៅទុកនៅកាចេះខ្ញុំជីឡានទៅយកពីកាចេះមកវិញខ្ញុំរត់ខ្ញុំដើមទៅខ្ញុំមកខ្ញុំរត់លហើមជើងបាត់ជើងខ្ញុំហើមក្នុងប៉ណ្ណឹងកោខ្ទុះសាឈាមដល់បាក់បុកទុំជាប្រហែលប៉ុន្មានថ្ងៃហ្នឹងចាំមិនពេលហ្នឹងវាយវាយគាត់ខ្លាំងមែនយកច្បាក់ទៅវាយគាត់វាយតែមកច្បាក់វាយថាថាវាយណាត់ប្រពន្ធតែប៉ុណ្្នឹងទេចុះពេលហ្នឹងបើកំវាយអាចប្រើជាពាក្យសម្ដីខ្ញុំប្រើទៅរឹងពេកថាប្រកែកថាអត់ទេមែនទេគេមករកសួរកាំងឯធ្វើហើយវាមិនមែនអ្នកប្រធានឯទេវាគឺកម្មកុលគ្នាបាទហេតុអីមានម្នាក់ទៀតស្រីឲ្យលេខមកប្រពន្ធខ្ញុំហ្នឹងហើយថាគាត់នឹងចង់រកកាំងឯធ្វើហើយភិវិសាកាំងឯម៉ោង10យប់មកជួបកន្លែង5500ដៃហើយលឹបលលខ្លាចជួបខ្ញុំអត់ទេអូខេតែនឹងឯងរឿងប្រព័ន្ធនឹងទេបងក៏មិនតាន់ឃើញភាពចាក់ស្ដែងថាគាត់នឹងបានក្បត់បងដោយរូបភាពមិនគួរគាត់បីណាមួយទេគ្រាន់តែថាបានតាមតាន់ប្រព័ន្ធមានតំណែងដោយការនិយាយទូរស័ព្ទឬក៏ណាត់ជួបនិយាយរឿងការងារនេះតាមអីដែលប្រព័ន្ធបងបងស្រែមកប្រាប់មែនទេបងបាទបងស្រែមកប្រាប់ខ្ញុំប៉ុណ្ណឹងបាទហើយអញ្ចឹងហើយមុននឹងបងក៏ដូចជំរាបជូនទៅកាន់ពេលមាត់បងជើងអញ្ចឹងថាគាត់មិញចង់រត់ចូលឡានសម្រាប់ខ្លួន3កូនយកទៅចូលឡានហ្មងបាទខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំមិនចង់ឲ្យឃ្លាតឆ្ងាយពីខ្ញុំហើយនឹងកូនឥឡូវចាំបងសុំសុំកាត់បងបន្តិចចុះបើស្រឡាញ់ប្រពន្ធមិញក៏ត្រូវ3កូនទៅរត់ចូលឡានខ្ញុំខឹងវាអត់មកមកជួបខឹងខឹងគាត់តែមានដំណោះស្រាយអីផ្សេងក្រៅពីហ្នឹងបងឃើញកូនខ្ញុំដំណោះស្រាយខ្ញុំឈានជើងមកដល់ ABC នេះខ្ញុំទុករយៈពេលប្រហែលជាចិត្តកន្លះខែហើយមកឈានមកដល់ទីនេះបាទហ្នឹងហើយអញ្ចឹងបានន័យថាមុននឹងបងមកដល់ Visual ABC ដែលចង់ផ្ញើកូនទៅរកប្រពន្ធហ្នឹងបានតំណែងតំណងគ្នាតាមទូរស័ព្ទអីបានមកសែតហ្មងធ្វើអីបងតែគាត់ថាប្រពន្ធហ្នឹងគាត់វាបិទហើយវាប្រហែលជាមួយថ្ងៃវាល្ងាចបើបើអញ្ចឹងមិនថាគាត់កុហកថាមកយកប្រពន្ធមកយកកូនទៅមើលអញ្ចឹងទៅអត់មកទេក៏រត់ទៅវិញអញ្ចឹងទៅបាទបាទឥឡូវអញ្ចឹងបងអាចដូរចិត្តនៃការគិតបន្តិចបានទេបងដូរពីនាំកូនទៅហត់ចូលឡានហត់ចូលអីចឹងវាមិនមែនជាដំណោះស្រាយទេបងបើសិនជាវាមិនព្រមមកជួបកូនឲ្យនឹងខ្ញុំទេខ្ញុំឲ្យវាមកយកកូនតែខ្ញុំសុំចាក់ចេញឲ្យឆ្ងាយឥឡូវអញ្ចឹងបានទេបងអាចទុកកូននៅនឹងណាទុកកូននៅនឹងបាទបងខ្ញុំទុកកូននៅនឹងបានខ្ញុំសុំចេញហ្នឹងហើយបងអាចចេញបានតែគុំទៅរកសម្រាប់ខ្លួនឬក៏ទៅចូលឡានអញ្ចឹងវាអត់មែនជាដំណោះស្រាយទេខ្ញុំខ្លួនអត់បានទេខ្ញុំនឹងឡាញ់វាណាវាចិត្តបានណាស់ពេលខ្ញុំលេចពេកក៏មិនអូនស្រីខ្ញុំអត់មានមកមើលទេមានតែវាទេមកដាក់ទឹកកណាត់សិនសើមជូតឲ្យខ្ញុំមិនឲ្យខ្ញុំស្លាប់ហើយវាចិត្តបានណាស់ពេលដែលខ្ញុំឈឺនៅផ្ទះអីវាចិត្តបានខ្ញុំស្រឡាញ់វាតងទឹកចិត្តទៅប៉ុណ្ណឹងបានខ្ញុំអត់ចង់លេចវាបាទឥឡូវអញ្ចេះណាបងណាសម្រួលអារម្មណ៍ឥឡូវយើងកាត់រឿងជួបគ្នាបាយគ្នាសិនអ្វីដែលបងត្រូវធ្វើនៅពេលនេះបងអាចនិយាយទៅកាន់ប្រពន្ធរបស់បងទាំងក្រែងលោកថាគាត់បានស្ដាប់ហើយនៅមើលការ live page ABC មានអ្នកនិយាយទៅកាន់ប្រពន្ធណាប្រពន្ធខ្ញុំឈ្មោះខៃសុខីមបងខៃសុខីមបាទស្រុកកំណើតនៅកំចាយមាសភូមិក្រញូងបាទបងអូនលឺហើយបងមិនជឿខ្ញុំមកយកកូនទៅខ្ញុំសុំចាក់ចេញឲ្យឆ្ងាយបាទកូនម៉ានៃបងកូនម៉ានៃពីរនាក់ចាំមួយទៀតនៅណាបងកូនមួយទៀតយកទៅបាត់បែកគ្នានឹងហើយបាត់ខ្ញុំនិយាយវាតែចាំមកបើលេងមួយគ្នាបាទបងនិយាយបាទចាជួយខ្ញុំបើខ្ញុំស្នងពោបើមិនមកជួបទេមកយកកូនចុះបាទហ្នឹងឯងដូចនិយាយប្រាប់បងមិញអញ្ចឹងណាអឺវាមិនមែនជាដំណោះស្រាយយកការស្លាប់មកដោះស្រាយវាមិនមែនជាជំរឿនចុងក្រោយសម្រាប់បងអាចគិតឡើងវិញបន្តិចបាទនេះឯងសួរថាបងស្លាប់អញ្ចឹងទៅកូនបងណែណាទទួលខុសត្រូវបន្តទៀត
ai khai thao rô đầm bay côn mà này bỏng rô đầm bay côn mà bong vong coi chừng ngô ngô nè bài tôi ơi bị châm cho tôi ơi bị mơ mũi nơi châm bà sân chỉ có đặt mơ ba này này mơ nhầm sông nhà nó bay bị gì ai chui mơ bong bài bong kịch chăng vinh bong bà bên giấy biển của bạn nhưng tham bên đẹp của bạn chờ chừng bong rồi rồi đón hay vậy tới bà tha bà phun nâng cột hột tao côn mà mơ côn hay bong chỉ ở phục nên bong mơ côn tục côn cháu hay mấy trong sầm lạp côn luôn anh thiết á hay việc xong thưa chỉ ở ok bong bong bị cha nè mơ mơ bài viêm mất sắm tê tay nhâm đặc khơi nhâm sờ lạnh côn nhâm thở do tay nhâm ba sờ lạnh thở tại chui anh chăm mơ thai côn đòi to đấy mình mèn do côn từ hột châu lan sầm đặc luôn chăng thế ba và anh cất mơ mở anh cho đặc mơ bằng anh thưa anh chăng á bà côn na tới hiền luôn đang mở bằng anh mà nó bò bò che chai chăng ba bờ sân nhâm sờ nông po bà côn nhâm chúng mình để khai sự kim nâng khai sự kim bò mình mà chụp chung cua sa tên chơi mà do côn hay nhâm sông cha đã chạy chơi nhảy ngay pi chỉ bật kê tùng vơi đẹp nhâm khóc pan nâng ba tại ở cái kết khóc pi tùng vơi bật kê phong ba ta cái thằng thái mới tới ta kê thưa nó kho hay nhóm kho nó nghệ na thông chương nghệ na thôn chương nghệ na à là cái đó chắc bong à nên bà sân chỉ quạt mà do côn vĩnh bong bong ai đang tranh bị quạt bàn sầm khoan này thì quạt mà do côn vĩnh mày đấy bà sầm mẹ bong bà sân chắc bà sân đang quạt tập lập bong vĩnh ai luôn nơi chỉ mới quạt bàn và to thiệt đấy bàn ai quạt mà vĩnh nhâm prom luôn nơi chỉ mới hay nhâm năng cai khôn mà nhâm kho lại na nhâm cai khôn từ đây khôn ai đang bay ai bà phun mà nơi bay mình chắc ba hết là cai bong chắc ba cai bà cho ngay bong bong à chia sai min min một là bo ai sầm em nhom rốt đốt con nhom con ba nhom rốt đốt đá nhom thời chừng lan bả đá bả nhom chơi bạc lan hay nhom thời chừng lan lan thời sơ tơ lan bén thế này ích bốn nhom chơi nữa nè ngay anh chơi bắt đầu chìm đường mui sầm em bong nãy nãy cứ nhom kết thêm bờ sân chơi bờ phun bong ban sáng bờ được gọi sai khán sai gì chẳng nghe cầm long pe nâng bong ai tốt con sấy bờ bong mà nãy nâng ai tốt nơi abc sân hay bong ai tới bồng pin cây cây nghe bong chỉ thoa mà đá bên bàn đấy nhom mẹ rắm thời thế bong ba nhom mẹ rắm thời nhưng mà ai nhà con nên dây bên tay vì anh nơi mùi dây tê mà nhầm ở xây cho chất con nhầm hay nhầm tê vừa nhầm bộ phân nhầm rất luôn ai nhầm cho con ai hả lấy bàn thang chạy bóng bà sân chỉ ai chạy của nhầm kết thang con bà bóng nơi chỉ mùi ABC cứ sử dụng phim hột bà sân này bóng vô quát tới nhầm kết thang vì bà bạn tại bà bóng trong mà lên con bên của bạn này dương ọt bật sử dụng bóng để thay trong bóng bà sân ai lăng vinh sắp sai nó bên nâng bà sân chia mau nâng giúp nâng là ồ hay bà ọt mau tới nhầm sông nhà nâng con ABC hay nhầm nâng chạy tranh bà chạy tranh nhầm bóng chạy tranh từ này nhưng mà xong lại tục lại nâng ok lời phù sạp mơ tơ bóng phó con nâng mẹ phép tăng tăng xâm rạp khuôn này nè lời đi à rõm lấy ca khăn nâng có ở toàn bàn ok hay thật chạy chất nè lời đi bà sạp mơ tơ gương nơi khăn bà phôn nè hay bà sân chế bóng ở toàn chạy chất bạp nâng bóng kịch mơ tha ta bà phôn bóng nâng mà rõ bóng rư có con bóng vĩnh ọt cứ khôn ở toàn tục chất tơ lơ bóng mẹ nế có ở toàn tục chất tơ lơ bóng thì có khai thả bóng nâng mình smart trăng tơ lơ bia xâm đầy rồi bác luôn này nhông nì vậy à lên chạy vĩnh miền lấy tổ sạp bồn bong ở đây miền đại bà bà bảo miền ao lấy mà tập này cái lọ thạch bên nắng bên nạp xây tiệt trường anh chặt tông quạt bán để cầm tay bỏ chân chui ở ba cái chập ngay từ bên ba cái anh chạy bong nó sao bây giờ ba biết tê châu mình châu tê châu tê châu là lớp bật tiệt ba bây giờ bật đây anh chạy bong ai sẽ đáp nhau một tích ba này bong ai thà bắt đo chỉ cho bong lại bong khá này bong của miền của xa nhung của miền của xa nhung của miền của côn nhung của miền côn này tay từ tôi qua thà bong cái nạn nó cứ chập bong kịch ở trên mày nói nhung chưa chập hay nhung kịch chân của anh nhung thay nhung thay kịch chân nhung cứ cái khó thông cho nhóm bếp bà không có năng à lấy ai anh chạy bọn chùm rơ đài bà ôn trong nhóm cứ nhóm chia sẻ ở tầng ơ hả vậy đây cái lòng mau năng miên rừng năng nhóm bấm bắt cho ơ cứ sập sạc hay sạc đá nhóm ạc cung cung này tầng ơ cứ nhóm sẽ lãnh bà bốn đôi bị đàm tì dần nâng này dồn tại anh chạy bọn trong trong ai bê năng bọn dương dân dậy không cả năng to lấy ai thà tục tục côn bà bọn năng sân bàn ọt bọn tục côn bà bọn năng hay bọn từ ở đấy thì xâm khăn là bọn thà ai tục côn bà bọn năng bán bong ai trở lắp thì cả lại ca nghe bà bong thoa mặt đà bong bấm pin cái ca nghe thoa mặt đà mặt tao lại ca nghe đi à lấy cái xong xu bong từ vinh xu tham bờ sân để bong nơi tình chân bà pun bà bong ôi tao qua trở lắp bà vinh nhé bắt ban ấy chưa sầm an bà bong nơi tình chân này anh kia ca kịch bọc nhóm ấy nè bà sân do là bong kịch lãng vinh tích bà sân gì đây cũng răng khuôn anh tích mới từ rô ca nghe khuôn anh đưa cò trở lắp từ rô ấy đây là lo cái khơi nhà dương chưa mình lo bọn chưa cá phải khác biệt vì nơi nhom ấy gặp nhầm tình ơi trong ma đây nhầm ơi đây nhầm lo hơi nhầm tình thật luôn thôi lo lừa kinh nè anh ấy gặp mực hơi đi bà bàn tay riêng ta hướng bao cả tình tôi nhầm sẽ đây ơi sẽ lừa lừa tập anh nâng ồ thọp ta khơi ở đây thua lo tăng về đà hôm áo hay sạch tập nâng tục cầm hơn mình bán do cho bạn tập hay coi thì chắc bạn về khá bong thời tập chi viêm vô bè mà coi đây phụ bong có bong vậy thế bong có mình thọp thua bạc và bốn nè hay bốn thọp luôn đây mùi nè ở đây chỉ tì sáng đòi của mình ở cả việc đom thua bạc là ngay mình riêng ấy mà tích bạc mò năm nè ai nhung chập ban cầm hoa nương à hương mọc đọp giúp côn đi tục trao nó chập bẹt đại giúp mọc đọp giúp bị huy đa từ lại bị con phải ăn từ chụp kia nóng ai à mùi này hai bộ quân nhung lao lên mà to nhiên sẽ ấy hai bộ quân nhung lao lên to tại vì càng nghe na bài
Ok, bong ôn nè, ở lần chết bà xin chỉ nơi tại bạp nâng bong anh nơi tại lược vẹt nhạc ở rương ấy bạp nâng màu cháy tích tiết nâng tẹt tông bà bong bán còn bạp mình màu đây. Vì phụ bong nơi tại cái hạt thang mọt thang ọt ọt bần tay quay đàn này dây chanh màu nó cứ ọt toàn thua chất bà này lắm chứ. Bà nè, tại nhóm chong dây thà ở hương nâng cả lòng chong dây thà cả lòng hôn nâng cứ nhóm lên vô màu khăn ơi. Bà lẹ bong ơ hơi xâm thán ơ tại bạp bôn Prom ọt ăn ở group chang tưng ơ hay nung cai chrực đai khăng bai bụpun nung cứ lên vô mà tục trong khluôn hay ba cai prai mên ê bong ba cai prai hay lâu jeung chuk mọi con quọt pình khmeing pần đăng chưa tha quọt ai nhai ban nhai ban hay khăng con nơ phlâu bong tích ban đăng ba sua mà nhai mọi tha nhai mọi con ba mà sảnh sảnh mạ ê con sảnh mạ ê nhai mọi mạ crai lo mạ ban sắp lư tơ som mạ pun tích sơ bật anh tích mạ ba mạ pun sắp con nhai na mơ mà hai mạ tích mọi con hai mạ hai mạ chăm chăm ở nhăm đúng hả hai mạ sân con này tê một lần say chôm làng ọt cầm làng ngay phụ khai pê pa quạt bay quạt hột châu làng nó bong bong bà hay mùi tiết ở dây thoáng bong bong xua con bong bong mất thà con sẽ lãnh pa ọt mình phân nâng có chưa chết thà dây thà bịa sẽ lãnh pa ở đây hay xua thà quạt nâng chăng bắt bong pa quạt ọt hay đưa có quạt trong nâng mùi ABC đưa có chăng nâng mùi pa lấy bong anh xa xua con tọc luôn anh mà mấy phần năng từ lũng chưa tha con ai chơi bàn bài cả áo mảnh bay vô trên pipa đây có phong đặt bay con hột châu lán cái mấy nước phẩm trên mà tam khi nhau mấy nè bà này tháp đặt nhâm tiên con quạt trên pipa quạt máu cứ cái mấy nước tao pa lỏng sót được tọc cài chẳng bom bom đa tinh phục spa để bay con hột châu tắc ấy đa khơi ấy từ chăng ắt khó khăn ấy hay chăng bom bom cất mở tha con bom sảnh bom bắn nè hay bom sập từ nè bom sập mở từ bom gọi nơi tại họ tại phơi áo bị chìm biển sầm đập luôn anh ta đã đái nưng mẹ nè bà quá tới ta mà chơi thế bụng khăn bong nâng đỏ vòng anh ta score chết với chứ ba mà anh chơi chân côn với con mà bán bay khai về rất bắt đi chân club hột bị một màu lạnh hơi đây đây là anh chơi bóng chân nhóm ăn dây tê lấy chung dây hai xôm là xôm bò bà xin chỉ lưu đây dây hai nè đây là bong cài luôn nâng cao tình áo thế bà mau bong cao tình áo bong cài thay chụp vai ôn hay chụp phở xâm lên thông thông đã hai ở tà ôn máu bên chụp chung côn chồng quay chăm mơ đánh bay đánh tặc mối con đọc gì bay tê tao đã hai hậu bay xong tặc đồ hai hậu bay xong tặc đồ bài nâng này tao nhảy mơ bong mày ó chật nè ó chật bà thay dung dung mày ó bong thu thùng mà nè dung dung mày ó mà bong dung mọt với đây chênh xoa xa nông bò bà ôn lư hai xong vân mọc mò bà có lấy cư sắp vinh phong mình bọn bong chmô ấy khai sư kim bong kim bà sẽ đạp mơ tơ bong phó gọt sảnh của phố đấy chứ ấy sảnh khá là khó là thép là quạt bật bóng ca kịch bị chán nè tiếp theo ở cái hai ta chiên đo đậm nạ ca này đây ca prà prà phơ hương xa rồi có rừng sang rừng mình cô quạt bay tới anh chấn từ lúc có chưa bong đôi kia từ lúc chưa tháp bong sảnh của phun hay à vậy để ban ca là nâng bong ọt miền ca tăng chật đi mẹ nè ba rừng mâm lang bong rừng mâm lang nè kinh cô nọ xa rồi xa không mày con thô mai mình tụi nè con thì lại bị lấy chơi bay một việc chưa thế hay là mong mơ mơ đi á bài bắp bắp này chim hoa bài con đã lơ phơi máu bài đã lơ phơi bóng bóng ta bóng miên miên anh dậy dậy từ can co để óng bóng miên miên bịa bịch anh dậy từ can co nhưng qua đã xong bò ra ở quạt vân mọc vân mau mà chụp cô này dọ bò mà chụp ôn phong ở bên ban lên như mùi kia hay mau bên mau nhầm đằng cái luôn sập cục bắp giang xong mọi kia đang vân mọc bên mau đặt con phong รอบสลายนี่ปีมนมากำซัดกำรอมวยขึ้นนี่กำซัดกำรอออดซีมินซีไอคือวิตามินสับกับแบบย่างนั่งไงพวกมันดูใส่อะแม่นจะได้จัดหดจ้าไปหนึ่งคนเต้แต่ใช่ไหมฮะบ้องเนาะใช่ไหมแต่บะซึ่งจีก็วัดเมาวิ่งเปิดประกอบแม่นเลงเพิ่มเพิ่มทั้งสายได้กวนเลงตาเปี่ยสมใจทุกคนได้กวนแต่มันใหญ่ถึงนั้นเพราะยำทรอบเพิ่มได้ทำมุ่งหนึ่งยำเพิ่มทั้งสายนั่นคือยำลุงลมปีศาไปปนหายอ้อยมุ่งหนึ่งจังหักกำหังนั่งจะแก้กอดกระทากอดถ่ายเดี๋ยวดังไงเต้บ่ายจังยังมันเป็นคนต้องนั่งสเตะลังวิ่งมาบ่ายยังคลายเก็บรวมโยตุตลุ่มบ่ายไปได้และและขณะไปไปปุ่งหอบอ่างที่ยังตามนานได้ยังตามนานในรีนังแหน่งนายปั่นไตแต่ไปยังใจแบบได้ไปชกรอบอ่างที่เตอร์จังเอาไว้กรบยางได้ประเดี๋ยวห่วงหายในกรอนแต่บารมเตลือสวัสดิ์เพียบมันสกปรกปนเต้เอาแต่แจ๊ะจัดให้ในใจเอากอดบานสับแผดพอยยุ้ยไปจมหรือตัดจัดนงเดียมบองเจ็บได้ให้ก็เอาไว้แต่การล้างนั่งเวียมันบานตั้งจัดเต้มันอุปรมันเนี่ยได้ได้หักเนื้อให้สลังควักควายห่วงหายไปแต่เจ็บประจันให้เพลิงประจันนั่งกอดเพื่อไอ้ปนรอระบุจังเตอร์นั่งให้บองกอบเชียร์ยิ้มในใจเอากอดบานยุ้ยไปอารมณ์นั่งเพลย์จัดบ่บองในบองจังไก่เติบกอดไอ้นั่งเบื่อตลับมาเวงนะ
នឹងហើយអរគុណប្រិមិត្តកំពុងស្ដាប់ការផ្សាយពី ABC បាទឥឡូវយើងមានការ live តាម page ABC បាទលោកអ្នកមានអី comment ក៏ comment ចូលមានបងប្អូនបងជើងគាត់ចូលរួម comment មកច្រើនលើកទឹកចិត្តណាបងក៏លើកទឹកចិត្តបងក្នុងនាមជាមនុស្សប្រុសខ្ញុំក៏មនុស្សប្រុសបងក៏មនុស្សប្រុសគិតថាបងអាចតាំងចិត្តធ្វើបានណាគិតថាធ្វើទោះបីជាមិនដើម្បីប្រពន្ធអាចថាដើម្បីកូនស្រីដែលអង្គុយលើបងណាបាទអាចថាហ្នឹងហើយអាចថាប្រឹងឡើងវិញត្រឡប់មកវិញបានហើយបងបាទតោះតាមនិយាយមកបងនិយាយតាន់ប្រពន្ធកំពុងតែស្ដាប់ប្រកាសជាប្រហែលជានៅចង់ដឹងពីរឿងចង់ដឹងអីច្រើនណាពីប្តីនិយាយចេញទៅអស់ពីនិយាយហើយហើយខ្ញុំគាត់និយាយតែពាក្យដដែលដដែលគឺសូមសំណូមពរឲ្យតែមកជួបជុំគ្រួសារវិញមកអារឿងនេះខ្ញុំកែខ្លួននឹងខ្ញុំធ្វើកដាសស្នាមឲ្យមិនសាទីក៏បានដែរព្រោះប្រពន្ធខ្ញុំធ្លាប់ធ្វើកដាសស្នាមថាមិនមានធ្វើឲ្យល្អល្អកកទេសម្រាប់ធ្វើល្ងាចហ្នឹងឲ្យធ្វើព្រឹកហ្នឹងល្ងាចហ្នឹងយកកូនទៅបាត់ខំភាសាទៀតហ្នឹងបន្តែខ្ញុំអត់ខឹងទៀតខ្ញុំថាខ្ញុំអត់ទៅប្តឹងអត់អីសំខាន់ឲ្យតែចូលមកជួបជុំគ្រួសារវិញមកតែប៉ុណ្្នឹងឯងគឺខ្ញុំអត់ខឹងអីទាំងអស់ឥឡូវត្រឡប់មកអញ្ចឹងវិញអឺសម្រាប់ឥឡូវហ្នឹងផ្ទាល់ណាអឺអាចខ្លាចចាំជួយមើលស៊ីបានឥឡូវអញ្ចឹងយើងសូមប្រិមិត្តចូលផ្សេងផ្សេងនោះតាមមិត្តក្នុងបាននេះគឺតែគាត់ក៏ស្រឡាញ់បងតែគាត់ត្រូវការបងត្រូវការនេះមានប្រិមិត្តទឹកចិត្តបងអង្គុយចង្អកងុកមុខបងនេះបាទសួរថាបើសិនជាធ្វើឲ្យប៉ះពាល់ទៅដល់ក្មេងអញ្ចឹងណាបាទតោះឥឡូវសូមការចូលរួមពីខាងប្រិមិត្តបងជើងបាទដោយការបន្តពី KWLD សរុបរបស់បងតោបាទនៅត្រូវមកនេះអាឡូជំរាបសួរលពូបាទបាទជំរាបសួរបាទនេះចូលរួមនៅក្នុងជំរាបសួរបាទជំរាបសួរក្រុមការងារទាំងអស់បាទពូជំរាបសួរបាទអឺមិនមានចូលរួមអីគ្រាន់ថាជួយបារម្ភពីសុខភាពគាត់ទៅតាមស្ដាប់ពីខាងដើមមកឬទៅថាប្រង3កូនរត់ចូលឡាន3ចូលហ្មងពូមិនប្រង់ទេរត់ចូលបាទពូគាត់ធាត់គាត់តែព្រឹកឡើងគាត់អាយរំសាយឬគាត់គាត់អាចក្រោរូបមន្តចិត្តឃើញក្រៃលោកអាចប្រែប្រួលពីហ្នឹងអាចដូរចិត្តល្អជាងហ្នឹងក៏ថាបានដែរព្រោះឡើយគាត់កំពុងតែស្នុកស្មៃតែតាមណា ABC បដឲ្យគាត់ទៅទុកកូនហ្នឹងបដឲ្យគាត់ទៅតែគាត់យល់ណាគាត់អាចគិតខ្លីដោយប្រការផ្សេងដូចយើងអាចថាបានបានពូបានបាទបាទយល់អស់ ABC គាត់ទុកគាត់នៅតែបន្តនឹងនឹងតែចាំព្រឹកចាំយើងដោះស្រាយមិនវាជាតែជាតែមានផ្លូវដោះស្រាយបាទបាទបាទអ្នកចូលរួមបងអរគុណច្រើនបាទអរគុណលោកពូអរគុណសម្រាប់ការចូលរួមបាទតែកម្មវិធីយើងបានកោបឋមពី KW Lady សរុបបាទហើយនឹងទ្រូមនីដាក់ស្រួលដកស្រួលណាមានមកចូលរួមបន្តទៀតមានខមមិនច្រើនបងបាទតែសូមព្រមផ្សាយសម្លេងមរងទីសិនដល់បងបាទហ្នឹងឯងអាឡូជំរាបសួរអាឡូបាទជំរាបសួរបាទបាទបានអញ្ជើញបងមានអ្នកចូលរួមបាទបាទសម្រាប់រឿងបងមិនបងថាបងបើសិនជាប្រពន្ធបងមិនមកវិញទេបងនឹងចង់ទឹកខ្លីអីអញ្ចឹងណាលោកដល់ហ្នឹងគឺបានធ្វើហើយឲ្យប៉ុណ្ណេះបានតែដំឡូងឲ្យគាត់អីចឹងទៅបាទអញ្ចឹងណាបងចង់ឲ្យគេមកវិញបងខ្ញុំស្ដាប់ទៅតែអ្វីដែលបងធ្វើសកម្មភាពក៏ដូចជាទឹកចិត្តរបស់បងដូចជាជាវឆាវបន្តិចហើយក៏ឲ្យបងនិយាយកន្លងមកហ្នឹងថាដូចជាធ្លាប់ប្រាប់ថាប្រឹងថាអញ្ចឹងយ៉ាងណាបើសិនជាបងនៅតែធ្វើអញ្ចឹងបងចង់ឲ្យគេមកវិញអញ្ចឹងទោះតែគេទុកចិត្តអត់បើតែបងកាយអត់បងពិតប្រាកដអត់ខ្ញុំជឿជាក់ថាប្រហែលជាបងមិនសន្យាជឿទីមួយគេសម្រាប់ថាបងជុកហើយយ៉ាងនោះបកជាមានទៀមមកទាំងជាប្រមាណដងទេគាត់ក៏បងថាណាណាអត់អីទេបងបដាក់គាត់ទៅបាទបាទឥឡូវបងថាត្រូវតែលើកទី1ទេមកលើកទី1ទេបងថាគេនោះខុសទៅទៀតបើគេឲ្យដំណោមកគឺបងលើកលែងទោសឲ្យទាំងអស់បើករណីមកមកបាក់ទឹកខ្លៃចុះឥឡូវបងខ្ញុំគិតថាចុះបើសិនជាករណីបងចង់ឲ្យគេមកឲ្យគេមកឥឡូវគេថាបងនិយាយបាញ់ថាគេអាក្រក់បងចង់លើកលែងទោសឲ្យគេប៉ុន្តែគេមិនដឹងក្រុមគេសិនជាគេមិនស្រឡាញ់កូនមានបងទេតែស្រឡាញ់កូនបងមើលចាក់គាត់ចែកតាមកូនទៅយ៉ាងណាបងនិយាយមកបងមានសមត្ថភាពអាចរកលុយបានច្រើនបងចេះធ្វើឡានធំធំចេះធ្វើអេឆាចេះធ្វើអញ្ចឹងណាក៏សមត្ថភាពរបស់បងគឺរកលុយបានច្រើនអញ្ចឹងសម្រាប់រឿងរបស់បងណាខ្ញុំថាទោះបីជាគេមកមិនមកក៏ដោយសំខាន់បំផុតនៅពេលនេះគឺបងរស់នៅដើម្បីកូនមិនមែនរស់នៅដើម្បីគេទេបងរស់នៅដើម្បីកូនបើរស់នៅដើម្បីកូនលុះត្រាតែបងនឹងងំបងបងម្នាក់នឹងងំទៀតបានយ៉ាងណាមើលថាតោះតោះបងគេស្មៃស្មៃនេះជាទីតែមួយទៀតបងមិនមានកូនមួយទេបងតែមានកូនមួយទៀតតាតាំងគេអញ្ចឹងថ្ងៃណាមួយជួងកាត់គេនោះគេមិនមានការបន្តកូននោះបានល្អយើងតាមមកឃើញយើងត្រូវយកកូននោះមកវិញទៀតបានបើថាយើងមិនមានក្នុងការទៀតទៀតជាពុកណាបងអញ្ចឹងគឺបងគឺជាបង្គោលមួយយ៉ាងរឹងមាំទោះនៅចាំបីកូនទាំងទីនេះមិនមែនរស់នៅដើម្បីអ្នកឯងទៅត្រឡប់មកវិញមកវិញគឺជារឿងរបស់អ្នកប៉ុន្តែខ្ញុំរស់នៅគឺត្រូវតែចាំបីកូនមិនមែនធ្វើទៅតាមមកផ្ទះទេបាទធ្វើទៅវិញផ្ទះណាគេមកមកគេមើលងារគេសោចចំអត់មកហើយគេមើលងារបោះខាងគេផងហ្នឹងហើយសុំចូលរួមបាទអរគុណបងអរគុណសម្រាប់ការចូលរួមណោះបាទនេះសុំរុកទៀតសិនតឡងណោះបាទបងៗនិយាយអានមិននៅក្នុង page បន្តទៀតសុំពីលោកពូក៏បីបាទយើងបានកោបឋមពី KW Lady Serum បាទហើយនឹងទ្រូម៉ានីដាក់ស្រួលដកស្រួលបាទលោកជំរាបសួរលោកពូបាទបាទបាទអញ្ជើញពូបាទមួយកុំហើយជំរាបសួរបងប្អូនយានីទាំងអស់គ្នាអរគុណដល់អរគុណដែលបានចូលប្រកបតែនឹងប្រិយមិត្តយើងអរគុណហើយខ្ញុំសូមជំរាបតែបងតែនៅក្នុងវីដេអូដែលតាមរកប្រពន្ធណាប្រព
ูนลูกมันเมียนสหายเจ๊มาตางเงินสลับมันเมียนตอกตีคือคนไทยไทยหนึ่งปองปองปองมันเมียนพูดกิจการแต่มันเอาไงเจ๊คือเลือกมันเมียนมันเอาหายนะเมียนมันเอาหายตามสลับถือยังยังก็งวนเลยนะดำใบกดยื่นเมียนสลายแต่ประปูนที่ตามสลับถือคือสลายแตงโกนติดโดยใช้กาตีชีวิตแตงโกนชีวิตแตงยื่นแตงประปูนนั่งประปูนเลยไงก้อยแต่ประปูนมาวิ่งบัตรสันจีปองปองเลี้ยบองเลือกอำเภอหางตาแตงลายกบเอาเชลชาประปูนสลายโกนนะประปูนสลายโกนนะประปูนกินมันลูกเจ๊ดังมวยปองปองนั่งก็จะเลี้ยเจ๊ดังมวยได้ก็ปนได้ปองปองหลุดลุกจะได้การเชลชานะหลุดลุกหลุดเลี้ยจะได้การเชลชาหมุนเกลี้ยหมุนเกลี้ยจังปองเตอร์แต่ลุดดอมเลยตึกจะระบายเยอะเอาตัวเจ๊ดังมวยพิเศษและปองเตอร์โยกสมัยสมบทโหสมัยสมบทรื้อก็ไฟเบอร์นะปองวีจึงเงือปองนั่นคือจึงเงือกไอ้บุญนะจึงเงือกไอ้บุญจังทั่วไอ้ปองเปลี่ยนไม่ตัวเปลี่ยนแต่ไม่เพียงหรือลืมปองมีจักมวยมัวมันนี่คือการปฏิบัติย่อมใจแต่นี่ยังยังเรื่องเที่ยงกับการยังไงที่มันมองยังโผล่ปานังคือเกี่ยงยังไงมาหรอยังโอนแต่เรื่องมูลแรงนำไปจีบก็โอนแต่งปีนะโอนสลายโอนนะโอนสลายโอนให้โอนจะได้เงินดังมุ้ยปะปูนโอนก็จะได้เราโอนมุ้ยจะตีแบบพอได้มันมีนกับวัดหนึ่งโอนได้ไปกดไปก่อนหลานเอาคนไปบ่าเอาคนตะปูเอาคนสมัยการโชว์รวมเนาะปริมดบ่าเฮงโชว์รวมชราเหมือนเต้นเนาะเอาคนบอมโอนในบ้านช่วยโชว์รวมบ้านเนาะยังยังกับตัวสมาคมรูปเตี้ยบ่ายังไงส่งสังเกตคล้ายๆปริมดยังส่งมาเชียร์ไส้เนาะแต่ยังบ้านเก่าปฐมปีตรุมันนี้ดักสรูดอกสรูให้นางเคดับยูเลดี้สโรมบ่าโน้ตจะเมสัวฮัลโหลบ่าเมสัวบ้างสังเกตเอาคนแล้วส่งคล้ายๆก่อนจะจ้องแผลแต่ก่อนอาจจะงอที่บุตรีเปลี่ยนได้ยังใส่ต้องใส่เกียร์ปฐมปฐมที่ไอ้มดหนึ่งสลับก็จะได้ดังการปฏิเสธได้รูปที่บริเวณบางอย่างมาเช่นนะอาจารย์สามได้ก่อนแม่บุ้มแม่จะการใส่ประตูฝาประตูไม่เป็นไรที่มวยไอ้เด็กจะเฉยแต่ถ้ามาปนยืดคือจีบประตูแบบมันยืดอาชกและขณะในตัดจังหวะก่อนแต่คนจีก่อนไทยคลาดจีมวยหนึ่งหื่นแต่ยืดสลดกับเรื่องไทยก่อนใจเต้ยืดคู่แต่เอาพิธีการแต่ไม่ล่วงล่วงก่อนมาเว้ยก็ข้อได้ยืดสร้างไปชานรอบค่ารอบน้ำหายยืดจะส้มตุ้มแขนเนี่ยตีอาแบบปนยืดยืดไปจัดยืดยืดไปแค่มันเงี้ยก็เจอจับนายไปกูเจอจับนายไปไอ้ครูไอ้จะรับรางวัลไอ้บ้านชราจีนังติดแต่ไม่เอาแบบปนยืดยืดเคยจะอุ้มอะไรบอกชาวเมียนจะไปเจ้าคนไทยจะมาบอกเขาจริงๆเขาจึงจะตัดเตี้ยเอาก้อนเมาส์ชายชายมั้งเกิดเมาส์ได้โอนจังสำคัญสำคัญแต่บงจำจองจำยึดในการบอกนี่คือบอกเดี๋ยวเอาไปคนไทยจะมาบอกจริงๆไม่ได้เอาไปทำแบบคนไทยจีบบุกคนบอกคนการในตะกอนแต่ไม่แดดไว้อันนี้ก็บอกเถิดเกิดสังกอนะและขณะในมนุษย์แบบนั้นแต่ยังกู้แต่เอาดับไล่ในการแลกบ้องจีบบุกดับไปมนุษย์แบบนั้นหรืออันนี้ให้เอาไปแต่บอกเถิดต่อสู้ประตอนที่คือก้อนมาบอกเลยต้องจีบบุกเนี่ยมาได้บอกก้อนต้องจีบไล่บอกก้อนมันมีพิษมาทั้งหรือมันมีพิษออกมาจากแม่ก้อนน้อยสลับออกไปอย่างปกปักคือเจอวิครุนไปจอบจีบบุกเจอวิครุนยอดนักบุกก้อนใจใหญ่ยังมาที่ประเทศอะไรอันนี้ในประเทศยังไอ้แต่มันออกสำหรับก้อนจังจำรูปรูปแต่ดำไปก้อนครับเอาต้องรูปรูปแต่ดำไปแบบเป็นเลยอ่ะไปแต่คนไหนจอมาติดมือในก้อนขมาเรื่องนะอันนั้นก้อนมันเดินที่รูปไอ้แต่ยังเต้นไปแต่ฟ้านั่นนะมันเลยซอก้อนจุกแก่ไปตามสลายแต่เอาใจเฝ้าเกี่ยวกับปัจจัยบังการเกี่ยวไอ้ถึงบินการตัวก็ได้ไปเอาคนบ้างเอาคนเชิญโอเคได้การประทับปีเคดับจูเลดี้สโรมระบบบังต้นหนึ่งตรงมันในแอปทัวร์จัดการถึงเอสรู้ยังสมช่วยจมูกนักบังบารันไต้ซันนะไปจมูกสู้บ้องไปបាទចេញបងចេញបាទបងចេញខ្ញុំស្ដាប់ Radio C ហើយខ្ញុំជម្រាបសួរបងតោះតែកំពុងកាត់ទៅបងចង់សួរបងចេះបងបាច់ចាំឆ្លើយជាមួយខ្ញុំតែដឹកទឹកនិយាយទៅទៅថាបងឯងឆ្លាញ់បងពុនអីក៏ឆ្លាញ់ខ្លួនឯងឥឡូវហ្នឹងបងឯងឆ្លាញ់បងពុនប្រហែលជាមិនដឹងឃើញកំណត់ដល់ផ្នែក3កូនតែគាត់ថាឆ្លាញ់ស្មើនឹងកៅស្នែកបើទៅចូលឡានដើម្បីសម្រាប់ចាំខ្លួនឯងហើយសម្រាប់តែកូនចឹងម៉េចទៅដឹកទឹកមកយកនឹងទៅចូលខ្លួនឯងឲ្យច្បាស់ថាហងៃនឹងចលាញ់ប្រពន្ធនឹងចលាញ់កូនហើយចលាញ់ខ្លួនឯងចេះថាចលាញ់មួយណាជាងគេតែបើមិនស្ដាប់ការរៀបរាប់របស់បងគឺបងឯងចលាញ់ខ្លួនឯងខ្លាំងបងឯងបានចលាញ់កូនលេងហើយបងឯងក៏អាចបានចលាញ់ប្រពន្ធដែរបងឯងចលាញ់ប្រពន្ធនឹងចលាញ់កូនប្រហែលជាបងឯងអត់ឃើញខ្លួនរបៀបយ៉ាងទេហើយក៏អត់យកជីវិតតែម៉ែបងឯងខំបង្កើតមកនេះលោកតែបងឯងមានអាយុប៉ុណ្ណឹងមានសមត្ថភាពរៀបការឲ្យយកប្រពន្ធឲ្យបង្កើតកូនមកបានហើយបែរជាចង់មកសម្រាប់ខ្លួនឯងក្នុងពេលមកប្រទេសឆ្នៃហើយទៀងចាំជីវិតកូនត្រីដែលអូសតែកន្លែងកូនណាកន្លែងកូនណាហើយឲ្យកូនដើរចូលក្នុងឡានដើម្បីយកជីវិតខ្លួនឯងហើយយកជីវិតកូនមកធ្វើជាចំណាត់ខ្មាំងដើម្បីទៀងទៀតឲ្យប្រពន្ធនឹងមកសុំរស់នៅជាមួយទៀតអាចប៉ុនគាត់និយាយចុះទទួលបានជាកូនក្នុងការរស់នៅអត់មានសមត្ថភាពទៅជាឪពុកដែលអាចចិញ្ចឹមកូនអាចគេរស់នៅក្នុងតំបន់អត់បន្ទប់នោះដោយភាពកក់ក្ដៅគិតគូរអនាគតកូនជូនកូនទៅសាលាដោយជ
ាក់មង្គលឲ្យគេទេហើយគេនឹកឃើញទៅតែបាត់បង់ស្ត្រីម្នាក់ខ្លួនឯងចង់ងាប់ហើយយកកូនទៅងាប់ពីមុខគេមានន័យថាបងនោះនៅខ្វះបរិវារជុំវិញខ្លួនអត់បានខ្វះអ្នកបម្រើតំណាងផ្លូវទេបងអត់បានបងតាមបាត់ត្រូវតែខ្លាប់បើកាលណាអត់តំណាងផ្លូវទេមកនៅជាមួយនឹងបងចាំបងមកថ្ងៃដល់បានសម្រាប់ប្រទីនទេបងអត់បានឆ្លងកូនទេបងឯងឆ្លងប្រពន្ធឆ្លងកូនអត់ស្គាល់ចរិតរបស់គេហើយបងឯងនៅតែប្រកាន់ខ្លួនធ្វើចរិតបែកបែកណាស់មួយដល់បងឯងគុំសង្ឃឹមថាគេមករកបងឯងទៀតគេអត់មករកទេពីព្រោះគេអត់មានទំនុកចិត្តទៅបែកតែបន្តិចមករស់នៅជាមួយប្តីរបៀបហ្នឹងបើចង់បានគេឆ្លងមកវិញមិនមែនដល់ចែកចែកគេថាខ្លួនឯងត្រូវតែខ្លាំងហើយក៏ប្រពន្ធមិនមកវិញហើយយកកូនទៅខ្លាំងហើយបើប្រពន្ធមិនមកវិញគេអត់ត្រឡប់មកវិញទេបងឯងប្រើរូបភាពតែចឹងហ៎បើមិនគេបងឯងចង់បានប្រពន្ធត្រឡប់មកវិញហើយតាំងតែគេស្គប់រស់នៅជាមួយគ្នាអត់មានសក្តានុពលទឹកសម្រាប់បងឯងកែខ្លួនអីមែនកែខ្លួនថ្ងៃ2ថ្ងៃ3ថ្ងៃឯងកែខ្លួនតែតិចណាស់6ខែតែមួយឆ្នាំកែខ្លួនរបៀបម៉េចបងឯងត្រូវផ្លាស់ប្ដូរជីវិតខ្លួនឯងតែត្រឡប់មកបងឯងធ្លាប់ប្រព្រឹត្តអីខ្លះកុំនិយាយពីកំហុសគេទៅកំហុសខ្លួនឯងចឹងតែខ្លួនឯងមានកំហុសអីខ្លះកាន់តែតែគេទៅកែប្រែខ្លួនឯងចឹងតែខ្លួនឯងអត់ស្គាល់បានផងគេទៅកែគេមិនបានខ្ញុំមិនអីខុសអីផងតែខ្ញុំចាប់ថាធំកាន់ជប់ត្រូវនឹងត្រូវធំសំដីធំធំដាក់ប្រពន្ធជប់ព្រើដៃជប់ព្រើជើងប្រឹងរត់លុយតែគាត់ចាំគាត់គ្រូតាធ្វើឲ្យខ្លួនឯងមានសមត្ថភាពតាមខ្លួនឯងអត់ធ្វើថាគេចម្លែកទឹកប្រកាសឲ្យគេមកជ្រើសនៅក្នុងកដោយើងបានទេខ្លួនឯងកាន់ខ្លួនឯងនឹងបានប្រពន្ធមកវិញទៅកាខ្លួនឯងហើយឈប់ស្រែករៀនខ្លួនឯងទៀតឲ្យឈប់យកកូនទៅទៀតតែចង់បានប្រពន្ធត្រឡប់មកវិញតែបងអាចព្រមកែទេខ្ញុំគាត់ប្រាប់ថាមួយជីវិតនឹងគេមិនមករកបងឯងទេដាក់ជូនប៉ុណ្ណឹងចុះបាទអរគុណបងតោះបងណារងហ្នឹងហើយអរគុណអរគុណសម្រាប់ប្រិមិត្តបាទជាពិសេសបងបារាបាទគឺមិនដែរបងអាចថាស្ដាប់ប្រិមិត្តយើងចូលរួមទៅបងបងមានអារម្មណ៍ថារៀងក្រន់ខាងនៅរៀងធូរអារម្មណ៍ហ្នឹងបងរៀងធូរអារម្មណ៍តិចហ៎បាទបងបងដាក់គៀបមីក្រូតិចមកបងខ្ញុំយល់ហើយខ្ញុំថ្លឹងថ្លៃមើលខ្ញុំអាចប្រភាកឃើញខ្លះប៉ុន្តែក្នុងលក្ខណៈដែលខ្ញុំធ្វើច្រឹកខ្ញុំមិននេះគឺខ្ញុំឆ្លាញ់ប្រពន្ធខ្លាំងណាស់មិនដូចតែគាត់មានប្រសាមិញទេណាបើគាត់មិនដឹងពីច្រឹកប្រពន្ធខ្ញុំយ៉ាងម៉េចទេគាត់និយាយដោយតាមឃើញខ្ញុំធ្វើបាបត្រូវបងព្រោះមិនមានអ្នកណាគេអាចនឹងរឿងផ្ទៃក្នុងគ្រួសារយើងជាជាងជាប្តីប្រពន្ធទេគ្រាន់តែថាពេលហ្នឹងបើយើងនៅតែអញ្ចឹងប្រពន្ធបងនឹងគ្មានថ្ងៃត្រឡប់មកនៅបងវិញនឹងឯងបាទអញ្ចឹងខ្ញុំសូមគាត់ប្រាប់ថាខ្ញុំតែខ្លួននឹងព្រមស្ដាប់នឹងការទូមានអ្នកមិញនិងលពូលលបងដែលបានមានចូលមកចូលរួមមិញបាទត្រូវបងខ្ញុំស្ដាប់តាទាំងអស់ហើយខ្ញុំប្រកាសបញ្ជាក់ថាខ្ញុំនឹងកែខ្លួនបាទដើម្បីឲ្យប្រពន្ធមកជួបជុំកូនហើយនឹងខ្ញុំវិញហ្នឹងហើយបាទឥឡូវអញ្ចេះអាចសន្យាជាមួយប្រិមិត្ត ABC យើងបន្តិចបាទពីព្រោះប្រិមិត្តកំពុងទស្សនាក៏ច្រើនស្ដាប់តាមវិទ្យុក៏ច្រើនដូចគ្នាដែរខ្ញុំអាចសន្យាបានហ្នឹងហើយអាចសន្យាថាចាប់ពីថ្ងៃហ្នឹងទៅត្រូវតែបរិងសមត្ថភាពខ្លួនឯងឡើងវិញណាបាទធ្វើជាមនុស្សម្នាក់ដែលល្អអីគេមើលឃើញថាបងពិតជាមនុស្សម្នាក់ដែលប្រកែពិតប្រកបមែនណាពីព្រោះខ្ញុំចកែបងបានទៅនិយាយបងថាបងកែហើយបងឈប់ហើយបងអីហើយតែបើសកម្មភាពបងនៅដែរនឹងក៏អត់កើតដែរសូមបងអាចបង្ហាញពីទង្វើសន្យាម្ដងសន្យាម្ដងហ្នឹងនៅពេលគេខុសការគេអើយទៅជប់ហោយប់ហ្នឹងណាចេខ្ញុំបានខឹងមែនតើខ្ញុំវាយគេមួយច្បាប់ហ្នឹងខ្ញុំយកវាយស្រាលស្រាលទេតែសាច់គេហ្នឹងតែប៉ះតិចជាប់ហើយបាទហ្នឹងហើយតែអញ្ចឹងកន្លងមកគេនិយាយប្រាប់ខ្ញុំអញ្ចឹងខ្ញុំក៏បានសំទុះគេដែរខ្ញុំដល់ថ្នាក់ខ្ញុំលើកចង្កូនសំពះសំទុះគេទៀតខ្ញុំនឹងកែខ្លួនហើយតែដល់ពេលមកដល់ចុងក្រោយនេះដែលទៅនេះគឺបញ្ហាបោកកៅអៅទេបាទហ្នឹងហើយតោះហ្នឹងហើយឥឡូវរឿងទាំងអស់នេះក៏យើងសូមនិយាយជឿថាប្រពន្ធបងគាត់ក៏កំពុងតែគិតដែរអញ្ចឹងវាដល់ពេលវេលាមួយដែលយើងទុកពេលសម្រាប់ពួកគាត់ទាំងពីរអ្នកធ្វើការគិតរៀងខ្លួនអញ្ចឹងរយៈពេលនេះកុំអាស្មុកឲ្យទីស្ថានភាពបន្តិចដាក់ខ្លួនពេកអាចជាពេលវេលាមួយដល់ល្អប្រសើរសម្រាប់ប្រពន្ធក៏គាត់មានពេលគិតបងក៏មានពេលគិតដែរណាហ្នឹងហើយអញ្ចឹងតលងជឿជាក់ថាប្រពន្ធបានស្ដាប់លើការមុតមមនិងការតាំងចិត្តប្តីប្រពន្ធណាបានត្រឡប់មកវិញក៏អាចនឹងទុនចិត្តបានខ្លះខ្លះហើយប៉ុន្តែកុំអាលក្ខណៈថាលឿនពេកបងទាំងគេទាំងខ្ញុំក៏ធ្វើចិត្តមិនតាន់បានព្រាមព្រាមដែរទុកពេលគាត់បន្តិចទៀតសិនណាបងទុកពេលអាចថារយៈទៀតឲ្យគាត់ធូរអារម្មណ៍ក្នុងចិត្តខ្លះអញ្ចឹងណាព្រោះដូចប្រិមមិនក៏ចូលរួមមិញចឹងការភ្លាមភ្លាមពី3ម៉ោងបងចង់ទាញគាត់ត្រឡប់មកវិញខ្ញុំគិតថាពិបាកបន្តិចខ្ញុំទាំងគេគឺពិបាកអញ្ចឹងទុកពេលឲ្យគាត់បន្តិចទៅហើយបងក៏ដូចគ្នាដែរទុកពេលគិតពីខ្លួនឯងបន្តិចគិតពីសុខភាពបន្តិចគិតពីកូនបន្តិចអីចឹងណាអាចថាចាប់ពីថ្ងៃនេះទៅគឺត្រូវតែពង្រឹងខ្លួនឯងឡើងវិញណាបងអាចធ្វើបានទេបងអាចធ្វើបានទេខ្ញុំប្រឹង
ខ្ញុំនឹងប្រឹងប្រែងកែសម្រួលអីហ្នឹងឲ្យបានដើម្បីហ្នឹងហើយបាទបាទហ្នឹងហើយអរគុណបងស្រីបានលឺណោះពីមិត្តហ្នឹងហើយអរគុណអរគុណបងប្អូនដែលយើងសូមផ្អាកការ live របស់យើងស្រាប់ធម្មតាប៉ុណ្ណឹងហើយអរគុណលោកអ្នកទាំងអស់គ្នាដែលបានចូលទៅទស្សនាការ live page របស់ ABC បានចូលរួមទាំង comment បានចូលរួមទាំងការ share ទៀតណោះដើម្បីឲ្យប្រពន្ធខាងបងប្រុសគាត់បានឃើញបានលឺបានដឹងពីជំរឿទឹកចិត្តរបស់ប្តីហើយក៏ឲ្យបានដឹងពីការសុខទុក្ខរបស់កូនស្រីផងតើតើបងស្រីបារម្ភពីកូនទេកូនស្រីបបងណាតែធ្លាប់ឃើញតែម្ដាយខ្លះមួយចំនួនខាងប្រៃយ៉ាងណាក៏ត្រូវតែអោបកសោបអោបកូនហត់ទៅតាមខ្លួនហ្នឹងហើយតែនេះអាចនឹងបងស្រីគាត់មរែកធ្ងន់ពេកណាទៅលើថាមានកូនហ្នឹងមិនមែនតែមួយទេពីរបីផងបាទអញ្ចឹងគាត់ក៏ចែកគ្នាខ្លះយកទៅណាហ្នឹងហើយអូខេឥឡូវសន្សំមកថាបងប្រុសក៏គាត់នៅនឹងយើងមកយកសិនណាជាមួយនឹងកូនរបស់គាត់ហើយចាំមើលតែតើបងស្រីចាក់តងមកក៏យើងនឹងទទួលគាត់បន្តទៀតបាទអរគុណព្រមយើងសូមបិទការ live បែបនេះសិនយើងសូមទៅ sponsor យើងមកជុំសិនបាទយើងសូមអរគុណទៅដល់ TrueMoney App ធ្វើឲ្យជីវិតកាន់តែងាយស្រួលរាល់ការចាយលុយគ្រប់ទីកន្លែងទាំងអស់ដោយប្រើប្រាស់ជាមួយនឹង TrueMoney App download ដាក់ទូរស័ព្ទដែរដើម្បីចាយលុយគ្រប់ទីកន្លែងមិនថាបងវិក័យបាត់ទឹកភ្លើងបងប្អូនបងយើងក៏ចង់បងរំលោភប្រាក់កម្ចីត្រឡប់ទៅកាន់តែងាយគេវិញកាន់តែងាយស្រួល TrueMoney App ធ្វើឲ្យជីវិតកាន់តែងាយស្រួលតែតតកាន់ទូរស័ព្ទ02 73 61 នៅអគុណតកាន់មកជូឡាលេខទូរស័ព្ទ02 86 66 71បាទអរគុណទៅដល់លម៉ាចា៎ផ្លែឈើធម្មជាតិតែម្ដងរសជាតិផ្អែមឆ្ងាញ់ត្រជាក់ចិត្តលម៉ាពោពេញទៅដោយវីតាមីននិងប្រូតេអ៊ីនបំប៉នទៅដល់សរីរាង្គកាយលម៉ាគឺមានបងប្អូនរបស់យើងញ៉ាំចាំងតិច6គ្រាប់ឡើងទៅក្នុងមួយថ្ងៃលោកអ្នកនឹងទទួលបានសុខភាពល្អហើយជួយសម្រួលទៅដល់គេហៅថាបញ្ហាអ្នកខ្សោយកលៀនផងដែរណាបងប្អូនអាចតាមតាមកាន់លេខទូរស័ព្ទ09 56 11 61ឬក៏ចុះទៅដល់អាស័យដ្ឋានផ្ទះលេខ363ផ្លូវលេខ271សង្កាត់ផ្សារដើមថ្កូវខណ្ឌចំការមនរាជធានីភ្នំពេញបាទចា៎ណាអរគុណតាកបន្តពីគ្រូអ្នកព្យាបាលរោគជំងឺ SNT មានបញ្ហាប្រព័ន្ធជាមួយនឹងរោគជំងឺដូចជាអាសាប្រាសាយធំក្លិនឈួរឆាប់ប្រតិកម្មឬក៏កដាអេផ្សេងផ្សេងលោកអ្នកតើពីគ្រូអ្នកព្យាបាលជាមួយនឹងគ្រូពេទ្យដែលមានបបបិសាយយូរឆ្នាំដែលធ្វើកដាថ្នាំមិនឈាមមិនហើមហើយក៏មិនឈឺឡើយដែរអាសាយដ្ឋាន A29 ផ្លូវស្ថាប័នរុស្ស៊ីសង្កាត់ផ្លាខណ្ឌសាសុខរាជធានីភ្នំពេញលេខទូរស័ព្ទ02 8092 92អរគុណតាកស្ពតចាប់របស់យើងអរគុណតាកពូការីស្វេតអរគុណតាក Champion A អរគុណតាកលេតសយអរគុណតាកអ៊ីនធានីនបរិលីសវ៉ាហើយនិងទ្រូម៉ានីនិងអរគុណតាកភេកចាប់របស់យើងជាបន្តអរគុណចាតាកអរគុងហ្វឡុងក្រាបអុយហើយនិងតា From Baby ហ្នឹងហើយ